3ភ្នែកគេ អូអានោះចំណុច3របស់គេមែនតើអាចេះមកមែននេះចំណុចមួយទៀតបាយយ៉ាអូម៉ែទូរស័ព្ទនេះក៏លយអីលយម៉ែចេះនិយាយទៀត ទូរស័ព្ទទៅចេញចឹងហ៎កូនអានឹង AI ឃើញចេញយាយលយកូនលយ មីចេចេចេណាណាណាម៉ែ ហើយនឹងគេអីគេកូន អូអូអាហ្នឹងគេពូគេស៊ីផ្លែឈើគេស៊ីកាក់តានេះនេះលេពូចេអញញទេ អូយសុបាយកូនម៉ាក់ចង់លេងដល់ហ្គេមក ម៉ាក់អញអត់ចង់លេងនេះហើយចង់ទៅដល់ហ្គេមទឹកហ្គេមស្ទូត្រីចាញ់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 អូយម៉ែអាហ្នឹងហ្គេមស្ទូត្រីក៏ចូលចិត្តដែរម៉ែ អឺដាក់ដាក់ហ្គេមមកកូន អើយអើយអើយស្ទូត្រីមកឆា អូនេះអានេះក៏បីហើយ អូម៉ែក៏ស្ទូនេះបាយ ជុំអត់ស៊ីសោះកូនហើយក៏មកពីនុយស្ទឹមទេចឹង ចាអស់ម៉ែចាអស់ម៉ែហើយ អូអត់ថ្មទៅហើយ ចាអស់ម៉ែចាអស់ម៉ែហើយទូរស័ព្ទនេះប្រកាសអត់ហើយចូលថ្មដមនេះលេខបានមកយកតភ្លើងស្វែងរកមីងព្រុលអូនេះចឹងតើនេះតាមភ្លើងនេះតនេះមីងព្រុលក្អកមករកអីហ្នឹងក្អកមីងព្រុលម៉ែខ្ចីបានមួយចានខ្ចីខ្ចីម្ចាស់តូបម៉ែលក់មេឃដាច់ក៏សងវិញហើយចាប់លក់មេឃឲ្យដាច់ដល់បើគាត់លក់ឲ្យដាច់អញទៅកាត់កងយកមេឃមកទៅហៀងហ្នឹងមិញម៉ាក់អីចេះប្រហុកមួយចានពឺ ហូបមានតែអត់ឲ្យខ្ចីទេមានតែថ្ងៃទេមកហូបមានទេ ចង់តែឆ្លែកប៉ាងចា ខ្ចីបាត់ខ្ចីបាត់មិនដែលឃើញសងទេ ស៊ីស៊ីទៅកូនទឹកត្រីទៅស៊ីស៊ីទៅ ម៉ែមីងព្រុលថាបើម៉ែឯងអសងគាត់ណាគាត់មកវាស់មេយើងយកមកជាហៀងហើយ ពីណាចង់បានមិនឲ្យមកវាស់យើង ចឹងចង់ឲ្យគេមកកាត់កងយកមេយើងទៅរួចគ្នាណែម៉ែ ថាមែនមែនខ្ចីអត់សងមែន គេស្វានៅលើគោកស្អាតខ្លាំងណាស់វាស្រីវាស្រូវជាស្អាតខ្លាំងមែនមិនដូចនៅក្នុងសមុទ្រទេសត្វតែខ្យងក្តាមខ្យងក្តាម អូយក្រយក្រដល់ហើយនេះដឹងរកស៊ីអីមានដូចគេទេ ឮថាក្រុមបាត់សមុទ្រមានរបស់មានតម្លៃច្រើនណាស់ណាហេទៅរកបាច់ទឹកសមុទ្រសិនក្រែងលោកខ្លាចជាអ្នកមាន ចាមកតែណែតែណែបាច់ចាលើណែអញចូលខ្សែកគុជយើងទៅខ្សែកគុជរបស់យើងនេះពិតជាមានតម្លៃខ្លាំងណាស់ហើយប្រាប់គេថាឲ្យជួយបាត់ទឹកសមុទ្រយើង ត្បូង ចាអើយលើយ៉ាបើមកជីយ៉ាហើយចាអីញ៉ៃបាច់ចា បានខ្សែគោគុជប៉ុណ្ណេះហើយជលេត្រូវការអីហើយយើងឈប់បាច់ទឹកសមុទ្ររបស់ឯងហើយ តាមពីគេឈប់បាត់ទឹកសមុទ្រយើងសមុទ្រយើងពិតជាស្ងាត់ស្ងាត់ល្អណាស់ត្រីមឆាឡើងមកលើគោកនឹងប៉ុណ្ណេះឆ្ងាញ់មកទៀតហើយហើយសមុទ្រយើងពិតជាស្រស់ស្អាតខ្លាំងមែនទែនទឹកត្រជាក់ខ្លាំងខ្លាល្អណាស់ឆ្មាព្រៃកុំចាប់ខ្ញុំអីចាប់បានហើយអត់ប្រឡែងវិញទេសួរអីហៅបាយអាតល្បិចសិនបានបានឆ្មាយើងឮថាឆ្មាអាចចូលចិត្តត្រីអាំងហីនឹងហើយខ្ញុំចូលចិត្តត្រីអាំងតែវាជើងអាំងក៏ស៊ីឆៃក៏បានដែរនៅបាត់សមុទ្ររបស់ខ្ញុំមានភ្លើងច្រើនណាស់ចាំខ្ញុំយកទៅឲ្យឆ្មាឯងអាំងខ្ញុំពេលអាំងហើយខ្លួនរបស់ខ្ញុំឆ្ងាញ់ណាស់នៅបាត់សមុទ្រមានភ្លើងមែនពិតមែនហើយសម្បូរខ្លាំងណាស់ចាំឯងទៅយកមកយើងនៅចាំលើគោកដោះលែងខ្ញុំទៅអញទៅទៅអញទៅតែខ្លួនទៅសល់កតុយនេះទុកឲ្យយើងស្រួយអីខ្លាចឯងហ្នឹងបោកយើងកតុយយើងពងទៅដោះឡើងវិញទៅទុកកតុយនៅហ្នឹងហើយទុកចិត្តលះបង់កតុយឲ្យឆ្មាចុះកុំឲ្យបាត់បង់ជីវិតយើងយល់ព្រមយើងនឹងឲ្យកតុយឯងឯងចាប់ដល់កតុយយើងទៅ 哎呦我的妈！ បាយបាយឆ្មា តែកតុយត្រីសោះដោយមកសុទ្ធតែឆ្អឹងត្រីចង់ស៊ីមិនកើតទៅហើយចាំរំមកនេះអត់ដឹងកាលណាបានថ្ងៃមកថាយកភ្លើងឲ្យនេះបាយឆ្ងាយកុំហៅចាញ់ដល់យើងទេទឹកសមុទ្រអាណាមានភ្លើងហ៎ចាញ់បងមកឆាឲ្យខ្ញុំ។